សួស្តីបងប្អូនស្វាគមន៍មកកាន់ Channel ខ្មែរសៀជើងខ្មែរសៀថ្ងៃនេះមានវីដេអូមួយចង់ចែករំលែកដល់បងប្អូនសម្រាប់អ្នករកទិញម៉ូតូមួយទឹកឬឡានមួយទឹកជាពិសេសគឺរថយន្តតែម្ដងសម្រាប់បងប្អូនដែលត្រូវការរកទិញអញ្ចឹងបងប្អូនខ្លះគាត់អត់បានដឹងច្បាស់លាស់អំពីព័ត៌មានអំពីរថយន្តនឹងទេអញ្ចឹងបងប្អូនទៅតាមគេណែនាំទៅគេថាយ៉ាងម៉េចគឺអញ្ចឹងហើយហើយម្ចាស់អ្នកលក់ហ្នឹងម្ចាស់រថយន្តហ្នឹងថាម៉េចគឺយ៉ាងហើយពេលខ្លះបងប្អូនខ្លះគាត់អត់បានដឹងច្បាស់លាស់អញ្ចឹងដើម្បីបានដឹងច្បាស់លាស់អំពីព័ត៌មានរថយន្តអញ្ចឹងតើគួរធ្វើម៉េចបាទសូមតាមដានអ្នកនរគ្នាបាទអញ្ចឹងវីដេអូនេះនឹងបង្ហាញបងប្អូនអំពីព័ត៌មានម៉ូតូឬក៏រថយន្តរបស់បងប្អូនដែលត្រូវការទិញដោយសារសម័យបច្ចុប្បន្នបច្ចេកវិទ្យាកាន់តែរីកចម្រើនទៅបងប្អូនឃើញហើយផ្លាកលេខម៉ូតូឬក៏ឡានស៊េរីថ្មីគឺតែងតែមាន QR code នៅក្នុងហ្នឹងអញ្ចឹងដើម្បីដឹងអំពីព័ត៌មានរថយន្តគឺបងប្អូនត្រូវ scan QR code យកមកមើលបើមនុស្សគេហៅថាជីវប្រវត្តិឬក៏ប្រវត្តិរូបហ្នឹងចំពោះមនុស្សតែចំពោះរថយន្តយើងហៅថាព័ត៌មានអំពីរថយន្តបាទចឹងដើម្បីដឹងពីព័ត៌មានរថយន្តឬគឺបងប្អូនត្រូវដំឡើងកម្មវិធីនេះមួយចូលក្នុង Play Store បន្តមកបងប្អូនវាយពាក្យថា QR code scanner QR code scanner ចឹងវាមានច្រើនបងប្អូនអាចយកមួយណាក៏បានដែរតែចំពោះខ្ញុំ recommend ឲ្យយកQR code scanner barcode នឹងគឺវាងាយស្រួលប្រើ Hunter PP នេះបាទអញ្ចឹងបងប្អូនអាចរើសយកមួយណាក៏បានអញ្ចឹងចុចលើពាក្យ install បន្ទាប់ពី install រួចហើយវាឡើង update នេះដោយសារតែខ្ញុំបាន install រួចហើយអញ្ចឹងបងប្អូនពី install ចប់ហើយបងប្អូនចុចលើពាក្យ open ហ្នឹងមកចុចលើពាក្យ open ហ្នឹងមករួចហើយយើងចុចលើពាក្យ scan នេះបាទអញ្ចឹងយើងយកទៅ scan ជាមួយអីក៏បានឬក៏ QR code ដែលយើងបង្កើតនៅលើ computer ក៏បានបាទអញ្ចឹងយើងសាកធ្វើការ scan នៅលើផ្លាកលេខម៉ូតូបន្ទាប់មកយើង scan នៅលើផ្លាកលេខឡានបាទគឺ scan នៅលើម៉ូតូ scan ឡើងហ្នឹងមកវាជាប់ហ៎បន្តមកយើងចុច open in browser ចូល browser មួយណាក៏បានចូលជ្រុំនេះគឺវាចេញឲ្យព័ត៌មានលម្អិតហើយនេះព័ត៌មានយានជំនិះដែលបានចុះបញ្ជីផ្លាកលេខតកែវនេះ 1O7491 ម៉ាក Suzuki LED ពេទ្យស្រីពណ៌សខៀវលេខម៉ាស៊ីនលេខតួកម្លាំងម៉ាស៊ីនឆ្នាំផលិតឡើយ scan នៅលើផ្លាកលេខឡានដងscan ជាប់ហើយ open in browser ចូលក្នុង browser ចុច like open in browser ហ្នឹងមក
chrome chrome Google Chrome. Này cứ bà này là lấy nông phênh PA học số mũi xa phim mà Toyota Highlander cho bọc máu lấy một xin lấy tú cầm lăng một xin mà xa xin nôn lâu phí mua xì lăng của môi tùm hôm xì lăng bảy con cho nằm vào lất phí con mùi và chẳng cứ về miền bây giờ chia phần miền làm như này đăng vì prophet John và tụi bây giờ lãng dưới đó nào có đói chẳng về tổ ní xin cảm ơn bạn chịu dõi đọc bóng bóng hay xong chú ý subscribe phóng là bây bạn được tụi nơi về tổ thời mây chìm to tiết bà xong một cuốn.